សម្រាប់កូនញាតិញោមពុទ្ធបរិស័ទតាមពិធីកម្មចូលហើយហើយញាតិញោមពុទ្ធបរិស័ទចំណងដោយព្រះទេមលីព្រមទាំងបង្កើតក្រុមឆ្នាំបានដឹកនាំប្រសងព្រមទាំងញាតិញោមប្រផែធានចំណងព្រះវិសា3វត្តគឺវត្តរលងហើយនិងវត្តរៀបបត់មាសហើយនិងវត្តប្រសាងដំឡើងឥឡូវនេះរៀបចំកន្លែងឆាន់សិនឆាន់ហើយដល់ទៅមួយវត្តទៀតបងឡាយបងឯងបើយកណាមួយមួយទៅបាយឯងបាទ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 ចង់ទៅតាមតបពីប្រសងឆាន់រួចហើយដល់វគ្គញាតិញោមម្ដងនៅក្រោមដើមដើមពោធិ៍ហើយដើមសំបកធំចាក់លហឹមនៅក្នុងសំឡេងរៃយំកុបដរតែទៅដល់ទូកឡានក៏ទៅដល់វិញតែយើងចាំដល់ដាក់ឈិនដល់ហើយមានតែរបស់ផងឯងនេះមិនមែនទេឡើយចាតែគេតោះហ៎អូឡានតាមផ្លូវឯនោះយ៉ាងនេះមកប្រៅមកកូនមក